ក្ដាលតារា TikTok ដែលមានឈ្មោះថារតនាផ្កាយបានបាត់បង់ជីវិតភ្លាមគួរឲ្យសង្ឃេតដោយសារគ្រោះថ្នាក់ប្រិយមិត្តជាជ្រើនមានការចាប់អារម្មណ៍និងភ្ញាក់ផ្អើលខ្លាំងដោយកាលពីយប់មិញនេះយប់ថ្ងៃទី14ខែមិថុនាឆ្នាំ2020មានករណីគ្រោះថ្នាក់ចរាចរណ៍មួយបានកើតឡើងដែលបណ្ដាលឲ្យយុវជនម្នាក់ដែលជាបុគ្គលល្បីមួយរូបនៅក្នុងបណ្ដាញសង្គម TikTok បានបាត់បង់ជីវិតយ៉ាងអាណោចអាធមបំផុត ជនរងគ្រោះមានឈ្មោះថាច័ន្ទសម្បត្តិរតនាផ្កាយហើយចំពោះហេតុការណ៍នេះបានកើតឡើងនៅតាមមန္ទលភៅ528កែងផ្លូវ289សង្កាត់បឹងកក់ទី1ខណ្ឌទួលគោករាជធានីភ្នំពេញជាស្ដែងបើតាមប្រភពពីគន្លែងកើតហេតុបានឲ្យដឹងថាមុនដំបូងមានរថយន្តមួយគ្រឿងពណ៌សមិនចាំស្លាកលេខបានជិះប្រដែងគ្នាតាមបុក ម៉ូតូជន់រងគ្រោះខាំងលើម៉ាក Honda Trim ស៊េរីឆ្នាំ2020ពណ៌ក្រហមដោយពែកផ្លាក់លេខភ្នំពេញ1 IC 8992ហើយជន់រងគ្រោះដោយភ័យខ្លាំងពេកក៏បានជិលម៉ូតូទៅបុករថយន្តមួយគ្រឿងទៀតដែលកំពុងបើកធម្មតាម៉ាក Toyota Highlander ពណ៌ទឹកប្រាក់បណ្ដាលឲ្យជន់រងគ្រោះរបួសធ្ងន់និងត្រូវបញ្ជូនទៅកានមន្ទីរប៉ែតភ្លាមភ្លាម តែជាអកុសលជនរងគ្រោះក៏បានបាត់បង់ជីវិតតែម្ដងនៅក្នុងនោះដែរនារីម្នាក់ដែលប្រើប្រាស់ account Facebook ថាអូននីដែលត្រូវជាសងសាជនរងគ្រោះបានបង្ខំសារមួយឃ្លាថាឆាប់សងគេឲ្យខ្ញុំវិញមកអានាទៅពីកិច្ចសន្យាដែលអ្នកនិយាយជាមួយខ្ញុំឥឡូវឆាប់ងើបឡើងហើយបន្តពីកិច្ចសន្យាមកកុំគេញ YouTube អ្នកគ្រប់គ្នាចាំអ្នកត្រឡប់មកវិញបើមានជាតិក្រោយសូមគំអរដោយជាតិនេះអីណាអូអាយភីនែអិចច័ន្ទសម្បត្តិរតនាផ្កាយចាប្រិមត្តទស្សនិកជននេះជាដំណឹងមួយដ៏សោកសៅចាសម្រាប់ចានអ្នកលេងមណ្ដាយសង្គម TikTok ប្រកាសជាបានស្គាល់គាត់ហើយច័ន្ទសម្បត្តិរតនាផ្កាយពេលនេះបានទទួលមរណភាពដោយសារគ្រោះថ្នាក់ចរាចរណ៍ ដោយសារតែមានរថយន្តដឹកបុកម៉ូតូគាត់បណ្តាលឲ្យគាត់ផ្ទៃស្លន់ស្លោក៏ជ្រុលទៅបុករថយន្តមួយគ្រឿងទៀតបណ្តាលឲ្យទៅទួមរណភាពតែម្ដងចាស់សូមជួងរំលែកទុក្ខផងដែរសម្រាប់ព័ត៌មាននេះក៏សូមបញ្ជាក់អរគុណសម្រាប់ការតាមដានស្តាប់នឹងទស្សនាសូមគោរពលា